សួស្តីបងប្អូនសរសើរនៅសិស្សត្រកទី12ទាំងអស់គ្នាតោះអញ្ចឹងថ្ងៃនេះយើងមកជួបជាមួយនឹងលោកគ្រូសាជាថ្មីនៅក្នុងមេរៀនទី3ល្បិចទូទៅនៃកម្រិតណាបាទនេះជាភាក2ដែលតពីភាកទី1ដើម្បីបញ្ចប់ខ្លឹមសារមេរៀននៅក្នុងមេរៀនទី3របស់យើងតោះអញ្ចឹងកុំអោយខាតពេលយើងចូលទៅក្នុងខ្លឹមសារមេរៀនរបស់យើងតែម្ដងដែល យើងនឹងនិយាយអំពីវិភាកហើយនឹងសម្យោគវិញម្ដង។បាទតើវិភាកនោះគឺជាអ្វី?ហើយវិភាកចែកចែងជាប៉ុន្មានចូលប៉ុន្យក។បាទវិភាកគឺជាការបំផែកអង្គធិដ្ឋមួយឲ្យទៅជាធាតផ្សំផ្សេងផ្សេងឬជាការបំផែកអវ័យមួយដែលសំញាំឲ្យទៅជាងាយ។បាទដូច្នេះមានន័យថាវិភាកនោះគឺជាការធ្វើការបំផែក ជាការធ្វើការបំបែកឬក៏វេញែកទៅលើអង្គធិដ្ឋមួយដែលជាលក្ខណៈធិដ្ឋបង្គំឬក៏ផ្គុំរួចហើយដែលយើងនឹងធ្វើការវេញែកទៅលើធិដ្ឋផ្សំឬក៏ធិដ្ឋផ្គុំផ្សេងៗគ្នានោះនេះដើម្បីឲ្យដឹងអំពីធិដ្ឋបង្ករបស់របស់វាណាបើគេថាវិភាកវិភាកចែកចែងជា2គឺវិភាកពិតនិងវិភាកក្នុងគំនិតវិភាកចែកចែងជា2ណា បាទវិភាកព្តហើយនិងវិភាកក្នុងក្នុងគំនិតតោះអញ្ចឹងយើងមើលអំពីវិភាកព្តទាំងអស់គ្នាវិភាកព្តគឺជាវិភាកដែលធ្វើទៅលើវត្ថុដែលមានអតិភិភផ្នែករូបធាតមានន័យថាវិភាកព្តគឺជាការធ្វើការវិភាកទៅលើវត្ថុទៅលើសំភារៈណាដែលជាលក្ខណៈเวជ្ជញាឬក៏ពិនិតអលអត់ល្អន់ដើម្បីឲ្យដល់ថា វត្ថុនោះឬក៏អង្គធិបតេយ្យនោះមានធៀបបង្គំឬក៏ធៀបគំញយ៉ាងដូចណីបាទឧទាហរណ៍ដូចជាការវិភាគម៉ាស៊ីនមួយគឺយើងត្រូវដោះផ្នែកផ្សេងផ្សេងនៃម៉ាស៊ីននោះដើម្បីពិនិត្យបាទចំណាយឯវិភាគក្នុងគណិតវិញគឺជាវិភាគដែលធ្វើឡើងនៅក្នុងគណិតសត្វសាស្ត្រឯវត្ថុវិភាគឥតមានអត្ថភាពផ្នែករូបធាតុទេមានន័យថាវិភាគក្នុងគណិត គឺជាការធ្វើឡើងណាដោយប្រើគំនិតដើម្បីត្រេះរិះពិចារណាទៅលើលក្ខណៈគុណសម្បត្តិឬក៏គុណវិបត្តិឬក៏វិភពអំពីគុណហើយនឹងទៅជិតដល់មួយទៀតយើងនិយាយអំពីស ੰਜ ោគវិញម្ដងណាតើស ੰਜ ោគគឺជាអ្វីហើយស ੰਜ ោគនឹងចែកចែងជាប៉ុន្មានណាចូលប៉ុន្យយកចឹងស ੰਜ ោគគឺជាការផ្សំ ឬជាការរៀបចំវត្ថុមួយដោយយកធាតុផ្សេងផ្សេងគ្នាមកផ្គុំបង្កបង្កើតឲ្យចេញជាវត្ថុមួយឬជាអ្វីមួយឲ្យមានរូបរាងឡើងអញ្ចឹងមានន័យថាសម្យោគគឺវាផ្ទុយពីវិភាកវិភាកបើយើងនិយាយឲ្យងាយថាជាការដោះចេញដើម្បីរកធាតុបង្កឬក៏ធាតុផ្គុំចំណាយអែសម្យោគវិញគឺជាការយកធាតុបង្កឬក៏ធាតុផ្គុំនឹងយកមកផ្គុំពីឬក៏យកមកផ្សំបញ្ចូលបញ្ចូលគ្នាដើម្បីឲ្យចេញជា វត្ថុមួយឬក៏អវ័យមួយឲ្យវាមានរូបរូបរាងឡើងសញ្ញកចែកចែងជី2គឺសញ្ញកបិទនិងសញ្ញកក្នុងគំនិតណាបាទសញ្ញកចែកចែងជី2គឺសញ្ញកបិទនិងសញ្ញកក្នុងគំនិតកំណត់ដែលសញ្ញកក្នុងគំនិតនេះចែកចែងជី3ទៅទៀតគឺសញ្ញកបញ្ញត្តិសញ្ញកកំណត់វិជាហើយនិងសញ្ញកបដិបដិសញ្ញកណាអញ្ចឹងសញ្ញកចែកចែងជី2សញ្ញកបិទនិងសញ្ញកក្នុងគំនិត ហើយស ੰਜ ោគក្នុងគំនិតចែកចែងជា3គឺស ੰਜ ោគបញ្ញត្តិស ੰਜ ោគគណិតជានិងស ੰਜ ោគបដិស ੰਜ ោគបាទឥឡូវយើងមើលអំពីស ੰਜ ោគពិតបងប្អូនគ្នាស ੰਜ ោគពិតគឺជាការរៀបចំប្រមូលផ្ដុំវត្ថុដែលមានអត្ថភាពផ្នែករូបធានមានន័យថាគឺយើងយកអត្ថិភាពផ្សំឬអត្ថិភាពគុំយកមកបញ្ចូលគ្នាសំជាមួយគ្នា ណ៎ឧទាហរណ៍ដូចគេយកអ៊ីត្រូសែនហើយនិងអុកស៊ីសែនមកផ្សំឬក៏ធ្វើសម្យោគបង្កើតបានទៅជាជាទឹកឃើញណ៎បាទយកអ៊ីត្រូសែនហើយនិងអ៊ីអុកស៊ីសែនយកមកធ្វើសម្យោគមកបង្កើតបានជាជាទឹកគេហៅថាសម្យោគសម្យោគបែបឃើញណ៎បាទជាការផ្សំឃើញណ៎យកអ៊ីត្រូសែនទៅផ្សំជាមួយនឹងអុកស៊ីសែនធ្វើសម្យោគទៅវាបានទៅជាជាទឹកបាទទី2គឺយើងញ៉ាំពីសម្យោគក្នុងគំនិតវិញ សੰយោគក្នុងគំនិតគឺជាការប្រមូលផ្ដុំគំនិតដែលមានលក្ខណៈអរូបិយសੰយោគក្នុងគំនិតចែកចេញជា3គឺសੰយោគបញ្ញត្តិសំដៅទៅលើការផ្ដុំគលគំនិតធំៗណាដូចដែលគេធ្វើនៅក្នុងសង្កថាដែលវាមានការលម្អាក្នុងការវាយតម្លៃចឹងប្លែកនេះខ្ញុំចង់បញ្ញាញបងប្អូនអំពីពីាកថាសង្កថានេះចឹងពីាកថាសង្កថា គឺវាអត់ខុសអីពីសន្តរកថាទេណាត្រង់ថាសន្តរកថាគឺយើងធ្វើការអានអានទៅតាមអត្ថបទដែលគេបានព្រៀងរួចហើយនៅលើกระดาษអានតាមกระดาษដែលគេព្រៀងចំណែកអសង្កថាគឺយើងឡើងទៅនិយាយដូចនេះណាប៉ុន្តែនិយាយផ្ដាល់ណាទៅតាមគំនិតដែលគាត់នឹកតែឃើញអញ្ចឹងសញ្ញកបញ្ញត្តិគឺជាការផ្ដុំនៅគោលគំនិតដែលគេបានធ្វើសង្កថាហ្នឹង ហើយយើងធ្វើការផ្ដុំគំនិតនេះណាយើងធ្វើការសន្និដ្ឋានដោយផ្ដុំគំនិតចង់ដឹងអំពីវត្ថុអំណងដែលគេបានធ្វើសង្គហហ្នឹងតើគេចង់បានអីគេនិយាយពីអីអញ្ចឹងសញ្ញកបញ្ញត្តិហ្នឹងគឺវាពិបាកក្នុងការវាយល់តម្លាញបន្តិចណាចំណែកឯសញ្ញកទី2គឺសញ្ញកគណិតវិទ្យាសញ្ញកគណិតវិទ្យាមានន័យថាជាអ្វីដែលយើងចាប់ដើមពីងាយឲ្យទៅជាសាមញ្ញ ក្ដីពង្រាយដែលទៅជាសម្ញាមអញ្ចឹងយើងមើលទាំងអស់គ្នាថាសัญយុគគឺជាការប្រមូល ضم កំណត់ឃើញណាជាការប្រមូល ضم កំណត់ខុសតរងថាសัญយុគកំណត់ជានេះក្ដីអ្វីដែលងាយឲ្យទៅជាសម្ញាមក្ដីអ្វីដែលស្រួលឲ្យទៅជាស្មុកស្មុកស្មាញឧទាហរណ៍គេចង់សង់ផ្ទះមួយខ្នងបើគេចង់សង់ផ្ទះមួយខ្នងបើយើងគិតងាយងាយថាម៉េចមានតែលុយទៅគឺគ្រប់គ្រាន់ហើយ មានតលួយគឺគ្រប់ប្របានប៉ុន្តែនៅក្នុងសញ្ញក្ដិគណិតវិជាវាគិតឲ្យសាំញាំឲ្យស្មុកស្មាញជាងនេះតែមានលួយអត់គ្រប់គ្រាន់ទេជួនកាលយើងមានលួយប៉ុន្តែសាំរិះអត់គ្រប់ក៏យើងធ្វើអត់កើតជាងអត់មានទឹកដៃហ្នឹងក៏យើងយកមកធ្វើអត់កើតបាទទីតាំងហ្នឹងវាអត់មានហុងសុយគឺយើងធ្វើអត់កើតឬក៏វាឆុងឆ្នាំសាងសង់អត់កើតក្នុងឆ្នាំនឹងអីក៏ជាដែរឃើញទេបាទអញ្ចឹងមានន័យថា គឺជាការផ្សំឬក៏ជាការប្រមូល ضم គំនិតដើម្បីឈានទៅរកសេចក្តីសន្តានមួយដែរណាសញ្ញោគនឹងបាទហើយយើងនិយាយទៅថាជាសកលវតិកាបាទគិតពីងីទៅជាផ្សំផ្សំយ៉ាងទី3គឺសញ្ញោគបដិសញ្ញោគណាវាកើតឡើងរវាងមតិស្របនិងមតិផ្ទុយណាបាទជាការធ្វើសេចក្តីសន្តានដោយអឺ ប្រ მო បដុំគំនិតរវាងមតិស្របនិងមតិផ្ទុយឈានទៅរកការសន្និដ្ឋានរួមឧទាហរណ៍ដូចជាការធ្វើសម្យោគនៅក្នុងការកាត់ក្តីរបស់ចៅក្រមនេះបើយើងនិយាយពីការកាត់ក្តីរបស់ចៅក្រមវិញនោះគេថាគំនិតរបស់ភៀកគីទាំងដើមចោតនិងចុងចម្លើយគឺអាចដូចគ្នាណាគាត់ផ្សេងៗគ្នាអញ្ចឹងយើងត្រូវប្អែកលើអំណាចអំណាងណាប្អែកលើអំណាចអំណាងនៃមតិរបស់អ្នកទាំងសងខាងហ្នឹងរួចឲ្យបានយើងទាញទៅរកសេចក្តីសន្និដ្ឋានរួមមួយ នេះថាខាងនេះខុសឬក៏ខាងនោះត្រូវឬក៏មួយណាដែលល្អល្អជាងអីជាដៅហេតុអ្វីបានជាលោករណងគាត់និយាយថាវិភាកនៅកណ្ដាលសញ្ញោ2ណាលោករណងគាត់និយាយថាវិភាកហ្នឹងវានៅកណ្ដាលសញ្ញោ2មូលហេតុដែលគាត់និយាយថាវិភាកនៅកណ្ដាលសញ្ញោ2ដោយហេតុថាទី1គឺនៅចម្ពោះមកតថាណានៅចម្ពោះមកតភាពរបស់យើង គំហើញនៃវត្ថុទាំង lain របស់យើងគឺមានលក្ខណៈទាំងដុលឬក៏ទាំងមូលតែម្ដងអញ្ចឹងយើងសាក់សាក់ងាកមកគិតទាំងអស់គ្នាថាឥឡូវយើងប្រើភ្នែករបស់យើងដើម្បីមើលទៅលើអ្វីដែលនៅជុំវិញយើងតើអ្វីដែលយើងបានឃើញតើវាមានលក្ខណៈទាំងស្រង់ឬក៏យ៉ាងណាណាជាការពិតគឺជាលក្ខណៈទាំងស្រង់ឧទាហរណ៍ថាខ្ញុំសម្លឹងទៅឃើញឡានឡាននោះគឺវាបានបង្គំឬក៏គុំបញ្ចោគ្នាជាត្រង់ទ្រាយមួយរួចស្រេចទៅហើយ ខ្ញុំបានមើលឃើញផ្ទះខ្ញុំបានមើលឃើញសាលារៀនខ្ញុំបានឃើញផ្លូវថ្នល់អញ្ចឹងវាសុទ្ធតែជាធាតុបង្គំរួយចាយអញ្ចឹងអ្វីដែលជាបង្គំរួយហើយនឹងគឺជាសញ្ញោអ្ហេណាគឺជាសញ្ញោបន្ទាប់ពីយើងបានឃើញណាគឺយើងចាប់ដើមវិភាគលំអិតទៅលើលក្ខណៈរបស់វាវិភាគទៅលើលក្ខណៈរបស់វាឧទាហរណ៍ថាខ្ញុំឃើញឡានហັນអញ្ចឹងអ្វីដែលខ្ញុំបានឃើញរបស់អឺ ផ្ណេកណាកំភើញរបស់ផ្ណេកដំบูรរបស់ឡានទាំងមូលនេះខ្ញុំចាប់ដើមធ្វើការវិភាគឃើញណាអញ្ចឹងបន្ទាប់ពីសម្យកមកគឺខ្ញុំចាប់ដើមវិភាគវិភាគឲ្យដឹងថាឡានហ្នឹងវាមានលក្ខណៈបែបណាស្អាតឬក៏មិនស្អាតកម្ពស់កម្ពងវាយ៉ាងម៉េចគុណភាពវាល្អឬក៏មិនល្អយ៉ាងម៉េចឃើញណាអញ្ចឹងខ្ញុំចាប់ដើមធ្វើការវិភាគវិភាគវេកញែកទៅលើឡានមួយហ្នឹងបានចូលដល់តំណាកាចុងក្រោយនោះ ខ <lad> ្ញុំចាប់ដើមសម្យោគមកវិញសម្យោគទៅលើអ வை ដែលខ្ញុំបានវាយតម្លៃសម្យោគទៅលើអ வை ដែលខ្ញុំបានត្រេះរីពិចារណាខ្ញុំបានវេញញែករួចហើយអញ្ចឹងខ្ញុំធ្វើសេចក្តីសន្និដ្ឋានសរុបនៅចុងក្រោយបាទអញ្ចឹងហើយបានជាលោករនងគាត់បោលថាវិភាកនៅកណ្ដាលសម្យោគពីរណាវិភាកនៅកណ្ដាលសម្យោគពីរបាទតើអផនត្រញ្ញាណនិងវិចាមានលក្ខណៈខុសគ្នាយ៉ាងដូចម្ដេច អភ័នត្រញ្ញាណនឹងវិចារមានលក្ខណៈខុសគ្នាត្រង់អភ័នត្រញ្ញាណជាពុទ្ធិដម្បងបង្អស់របស់មនុស្សដូច្នេះមានន័យថាកុំហើញទាំងអស់នៅក្នុងសរីរាង្គឥន្ទ្រីរបស់យើងគឺជាចំណេះដម្បងរបស់យើងនោះហើយគឺជាអភ័នត្រញ្ញាណខ្ញុំបានឃើញខ្ញុំបានលឺខ្ញុំបានស្ដាប់បានខ្ញុំបានទទួលរੋចជាតិឃើញទេបាទគឺជាអភ័នត្រញ្ញាណណាអ្វីដែលយើងទទួលដម្បងបង្អស់ ដែលមិនតวนឆ្លងកាត់ការពិចារណាໄວនោះវាគឺជាអភនត្រញ្ញាណរបស់យើងឯងវាជាពុទ្ធិផ្ដាល់នឹងភ្លៀងៗបាទអញ្ចឹងមានន័យថាអភនត្រញ្ញាណនេះជាចំណេះបែបរហ័សណាជាចំណេះបែបរហ័សចំណាប់ផ្ដាល់គ្មានតិចណីបាទជាចំណាប់ផ្ដាល់ឲ្យគ្មានតិចណីអញ្ចឹងទី3អភនត្រញ្ញាណគឺអវិចារណភាព មានន័យថាផាន់ត្រញ្ញាគឺมันបានពិចារណាតើលើកំហឹងរបស់ខ្លួនទេអញ្ចឹងអ្វីដែលសរីរាងឥន្ទ្រីបានផ្ដោលឲ្យបានចាប់ទទួលយកនៅព័ត៌មានជុំវិញជាផាន់ត្រញ្ញារបស់យើងនោះគឺมันបានពិចារណាมันបានវិនិច្ឆ័យដែលជាហេតុនាំឲ្យមានការផ្អន់ច្រឡំនៅពេលខ្លះណាដោយសារវារហ័សពេកទី4 អភន្តរញាញាជាពុទ្ធិបែបសង្យកជាពុទ្ធិបែបសង្យកមានន័យថាអ្វីដែលអភន្តរញាញាចាប់បានឬក៏ទទួលបានវាជាកំហើញផ្ទាល់ហើយនឹងភ្លាមភ្លាមដែលវាមានធាតបង្គំឬក៏ផ្សំរួចរួចហើយណាមានធាតបង្គំឬក៏ផ្សំរួចហើយបាទដោយខ្ញុំឧទាហរណ៍ខាងដើមចឹងថានៅពេលដែលខ្ញុំបានឃើញរថយន្តមួយអញ្ចឹងរថយន្តនោះវាមានធាតបង ក៏ឬក៏ធិបគំរួចជ្រាច់ណាបាទពគំរួចជ្រាច់ហើយអញ្ចឹងមានន័យថាជាពុទ្ធិបែបបែបស ੰਜ ោគរួចជ្រាច់ហើយណាទី5អភនត្រញ្ញានជាពុទ្ធិដែលគ្មានតំណែងណាគ្មានការប្រៀបប្រដូចឬក៏ធ្វើការប្រៀបធៀបទៅនឹងអ្វីមួយវាគ្រាន់តែជាចំណេះដែលកើតអំពីចំណាប់ផ្ដាល់គ្មានลําดับลําដ ಾಯ ណាវាគ្រាន់តែជាកំហើញមួយគ្មានគោលការណ៍បាទគឺ វាអត់មានដំណោបជាប់អំពីវត្ថុទៅនឹងមនុស្សម្នេញដែលជាប្រធានវិស័យវិស័យវិភពទេអញ្ចឹងគ្រាន់តែឃើញអញ្ចឹងយើងអត់បានសិក្សាទៅលើកំហើញរបស់យើងឯអាផនត្រញ្ញាយើងអត់បានសិក្សាយើងអត់បានវិភាគណាទៅលើកំហើញរបស់យើងឯអញ្ចឹងអវ័យដែលយើងបានឃើញអវ័យដែលយើងបានទទួលតាមរយៈអង្គណាអាផនត្រញ្ញាតាមរយៈសារៃរាងឥន្ទ្រីរបស់យើងវាចាប់ត្រឹមនឹងឯងណាផនត្រញ្ញាអញ្ចឹងវាអត់មានគោកាយទេហើយនៅទី6 អភន្តរញ្ញានមានលក្ខណៈជាប្រធានវិស័យភាពអញ្ចឹងប្រធានយើងនេះយើងមនុស្សម្នាក់ម្នាក់គ្រាន់តែជាដើរតួជាប្រធានវិស័យភាពដែលយើងបានឃើញយើងចំណាប់ចាប់បានទៅលើអវ័យតាមរយៈសរីរាង្គឥន្ទ្រីរបស់យើងតែយើងអត់បានណាវត្ថុដែលយើងចាប់បានហ្នឹងអត់បានឆ្លោះបញ្ចាំងមកយើងវិញដើម្បីបង្ហាញណាបើយើងនិយាយឲ្យខ្លីថាប្រធានវិស័យភាពគឺវត្ថុឆ្លោះបញ្ចាំងមកលើប្រ ប្រធានព្រោះតែប្រធាននឹងអាចបានឆ្លោះបញ្ចាំងទៅលើទៅលើវត្ថុទេអាចបានរេញញែកអាចបានវិភាគទៅលើទៅលើវត្ថុទេណាចំណាយអៃវិចារវិញចំណាយអៃវិចារវិញវិចារគឺជាពុទ្ធិបន្ទាប់មានន័យថាវិចារណាបន្ទាប់ពីយើងចាប់បានតាមរយៈអភ័នត្រញ្ញាណជាពុទ្ធិដំបូងវិចារនឹងគឺជាពុទ្ធិបន្ទាប់ណាបន្ទាប់ពីយើងចាប់បានវត្ថុឲ្យមួយហើយវាឈានមកដល់វិចារវិចារចាប់ដើមធ្វើការ កាយគេវិញាចពិចារណាគេទេវិញាចចាប់ផ្ដើមពិចារណាអញ្ចឹងមានន័យថាវិចាជាពុទ្ធិប្រយោលអត់ផ្ដាល់ទេអភន្តរញាណជាពុទ្ធិដែលកើតពីចំណាប់ផ្ដាល់ខ្ញុំឃើញរត់យន្តផ្ដាល់ខ្ញុំបានឮបកគលនោះនិយាយផ្ដាល់ខ្ញុំបានកាន់ផ្ដាល់គេទេបានអញ្ចឹងវាជាពុទ្ធិផ្ដាល់ណាអភន្តរញាណចំណែកឯវិចាជាពុទ្ធិប្រយោលណាជាពុទ្ធិប្រយោលឧទាហរណ៍នៅពេលដែលខ្ញុំអង្គុយ ស្រាប់តែណាស្រាប់តែសัตว์ខ្មុំបានមកតិចខ្ញុំណាពេលដែលសัตว์ខ្មុំបានតិចខ្ញុំខ្ញុំមានអារម្មណ៍ថាឈឺឃើញទេឈឺអញ្ចឹងអ្វីដែលដែលខ្ញុំឈឺចាប់ជាពុទ្ធិប្រយោលវាអត់ផ្ទាល់ទេអារម្មណ៍នៃការឈឺចាប់ឃើញទេឈឺចាប់ប៉ុន្តែវាកើតឡើងដោយសារពុទ្ធិផ្ទាល់នៃភពតញ្ញាណរបស់ខ្ញុំទទួលតាមរយៈការតិចរបស់សัตว์សត្វខ្មុំទី3 វិចារជាពុទ្ធិដែលផ្អែកលើការពិចារណាយ៉ាងលម្អិតណាអញ្ចឹងមុននឹងយើងឈានទៅរកសិក្ដីសនធានគឺយើងបានត្រេះរីពិចារណាយើងបានវេកញាយ៉ាងលម្អិតល្អន់រួចហើយតើបយើងធ្វើសិក្ដីសនធានណាទី4វិចារជាពុទ្ធិបែបវិភាកវិភាកវេកញាករករឹសរកករហិតរកផលណារករឹសរកករហិតរកផលជាពុទ្ធិដែលមានទំនាក់តំណងណាមានន័យថាអាចធ្វើការព្រៀបបដូច ở đối chương gì tha vị cha tam đồng nội nhé các nhé vị cha tam đồng nội cái chương phía bên đối à vậy mua để gì vậy mua để mình bán mình bán squat chứ ba mình tái dương crown đang thay vì miếng lẽ còn lại đối dương dương sòn tạm đo ngay sẽ đào miên lủng đạp lủng đau mình ha vì mình men crown tại chia cùng hơi nhỉ mình to bị hơi nhá rồi dương chập đấm phơi cả sạc xa từ hơi nhỉ miên cô cả đấy mình tha vị chập đạp miên đầm ពីវត្ថុទៅនឹងមនុស្សម្នាក់ម្នាក់ដែលជាប្រធានវិស័យវិភមនុស្សដែលជាប្រធានវិស័យវិភចាប់ដើមធ្វើការឆ្លោះបញ្ចាំងទៅលើវត្ថុណាចាប់ដើមធ្វើការឆ្លោះបញ្ចាំងទៅលើវត្ថុមានលក្ខណៈជាវត្ថុវិស័យវិចារវាមានលក្ខណៈជាវត្ថុវិស័យវិភមានន័យថាប្រធាននឹងជាអ្នកឆ្លោះបញ្ចាំងទៅលើវត្ថុជាអ្នកវិនិច្ឆ័យជាអ្នកពិភាក្សាពិចារណាទៅលើវត្ថុដែលកើតពីចំណាប់ធ្នល់តាមរយៈអភន្តរ តានម្ចាស់វិជាហើយនិងកផន្តរញ្ញានឹងវាមានលក្ខណៈខុសគ្នាខុសគ្នាប្រមាណចំណុចនេះមួយទៀតយើងចូលទៅពុទ្ធិវិញម្ដងបាទតើអ្វីទៅគឺជាពុទ្ធិហើយពុទ្ធិនឹងចែកចែងជាប្រមាណបាទពុទ្ធិគឺសម្ដៅទៅលើចំណេះដឹងទូទៅរបស់មនុស្សអញ្ចឹងអ្វីក៏ដោយឲ្យតែមនុស្សចេះគឺជាពុទ្ធិទាំងអស់ខ្ញុំចេះដាក់បាយខ្ញុំចេះធ្វើម្ហូបខ្ញុំចេះរាំចេះជាងចេះ អាកាងារគ្នៃឬក៏ចេះអ្វីៗផ្សេងៗអញ្ចឹងទាំងអស់នោះគេហៅថាពុទ្ធពុទ្ធិណាជាចំណេះដឹងទូទៅរបស់មនុស្សពុទ្ធិចែកចែងជា3គឺពុទ្ធិសាមញ្ញពុទ្ធិស្ចង់និងពុទ្ធិទស្សនៈទស្សនៈវិជ្ជាអញ្ចឹងពុទ្ធិចែកចែងជា3ប្រភេទណាទី1គឺពុទ្ធិសាមញ្ញទី2ពុទ្ធិស្ចង់ហើយនិងទី3នោះគឺពុទ្ធិទស្សនៈវិជ្ជាណាតោះឥឡូវយើងទៅមើលអំពីពុទ្ធិនីមួយៗទាំងអស់ បាទទី1គឺយើងនិយាយអំពីពុទ្ធិសាមញ្ញពាក្យថាសាមញ្ញគឺមានន័យថាធម្មតាមែនណាបាទមានន័យថាធម្មតាអញ្ចឹងពុទ្ធិសាមញ្ញគឺមានន័យថាជាពុទ្ធិធម្មតាដែលអ្នកផងមានគ្រប់គ្នាអញ្ចឹងអ្នកណាអ្នកណាក៏មានដែរពុទ្ធិសាមញ្ញហ្នឹងបាទសូម្បីតែកូនក្មេងតូចតូចហ្នឹងក៏មានដែរពុទ្ធិសាមញ្ញពុទ្ធិសាមញ្ញនេះជាពុទ្ធិដែលកើតអំពីការឮតៗគ្នាវាមានភាពស្រពេចស្រពិលអត់ច្បាស់លាស់ទេណាវាមានភាពស្រពេចស្រពិលអត់ច្បាស់លាស់ហើយអត់ប្រកបជា អត់មានលំដាប់លំដោយហើយអត់មានការត្រួតពិនិត្យម៉ត់ចត់ហើយច្រើនផ្អែកទៅលើបាត់ពីសោតដែលមានស្រាប់ណាឧទាហរណ៍ដូចជាគេនិយាយថាឆ្កែប្រុសមិនដដែលខំកោលលួនមិនដដែលមិនដដែលផ្លៀងឃើញទេអញ្ចឹងមានន័យថាជាចំណេះដែលយើងលើតតគ្នាលើចាស់ពីដើមគាត់និយាយមកឧទាហរណ៍ដូចគេថាចង់ចេះហេទឹកអូយយកញ៉ាំអំពៅខាងចុងឬក៏ញ៉ាំកតុយត្រីហ្នឹងជាដើមអញ្ចឹងឃើញទេបាទអញ្ចឹងមានន័យថាវាមានលក្ខណៈសពិចសពើ l អត់ច្បាស់លាស់មិនដឹងថាញ៉ាំ ពោខាងចងឬកញ្ញាំក្ក្ដុយត្រែងនឹងចេះហេតុទឹកមែនឬក៏មិនមែនយ៉ាងដូចគេថាពុទ្ធិសមាញ់អញ្ចឹងចេះពីការលឺតតគ្នាចាញ់ពីប័តវិសោតអត់មានលំដាប់លំដោយអីច្បាស់លាស់ទេបាទចំណាយឯទី2នោះគឺពុទ្ធិសងណាពាកថាសងមានន័យថាវាពឹតណាវាពឹតបាទអញ្ចឹងពុទ្ធិសងគឺជាពុទ្ធិដែលកើតពីការត្រេះរិះកើតចាញ់ពីការវិភាកធ្វើការពិចោតជាក់លាក់អត់ចេះតែនិយាយអត់ចេះតែថាណា ណាគេមានក្បួនគេមានគណាតគេមានរងវាស់រងវាល់ត្រឹមត្រឹមត្រូវអត់ប្រែប្រួលអត់ងាយអត់ងាយច្រឡំទេណាឧទាហរណ៍ដោយអ្នកវិទ្យាសាស្ត្រគេធ្វើការវិភាគឲ្យណាបាទគេសិក្សារួចឲ្យគេថាទឹកពុះនៅស័យតនហភាព100អងអងសា C ហើយនៅកកនៅស័យតនហភាព0អងអងសា C ឃើញទេអញ្ចឹងគេមានរងវាស់បើយើងអត់ជឿឥឡូវគេដាក់មកយើងសាកមើល ហឹមគេយកទៀក0.5ម៉ែត្របដាក់អញ្ចឹងឥឡូវទៅតាម80អង្សាសួរតែទឹកនឹងពុះនៅឲ្យតាន់ពុះគេទេគេមានរវល់គេមានរវល់គេមានក្បួនគេមានគណនាត្រឹមត្រឹមត្រូវអញ្ចឹងទី3ពុទ្ធិទស្សនវិជាពុទ្ធិទស្សនវិជាគឺជាពុទ្ធិមួយដែលកើតអំពីការត្រេះរិះពិចារណាជាពុទ្ធិសម្យោគដែលមានលក្ខណៈជ្រៀលជ្រៅជាងពុទ្ធិសាមញ្ញនិងពុទ្ធិចង់ ព្រោះពុទ្ធិទស្សនវិជាជាអ្នកវាយតម្លាយនិងតំរងទឹះពិចារណាទៅលើអ្វីដែលចង់រកមិនឃើញឃើញទេអញ្ចឹងមានន័យថាពុទ្ធិទស្សនវិជានេះវាជ្រៀលជ្រោជាងពុទ្ធិពុទ្ធិសៀងពុទ្ធិសៀងបង្ហាញឲ្យយើងឃើញបានត្រឹមតែអ្វីដែលអាចបកស្រាយបានដែលអាចមើលឃើញនឹងផ្នែកមានវោះមានវល់មានក្បួនមានក្រណាតហ្នឹងប៉ុន្តែបកស្រាយបានត្រឹមតែអ្វីដែលមើលឃើញផ្ទាល់ផ្នែករបស់អ្នកវិជ្ជាសាស្ត្រហ្នឹងប៉ុន្តែពុទ្ធិទស្សនវិជាវាសិក្សាស៊ីជ្រៅជាងហ្នឹង c ຈម្រូវជាងនឹងទៅគោះកកាយដល់អវ័យដែលយើងមើលឃើញបានមានន័យថាវាសិក្សាទៅលើបញ្ហាមួយចំនួនដូចជាបញ្ហាអារីតេបឬក៏បញ្ហាពលឹងជាដើមឃើញណាបាទឧទាហរណ៍ដោយព្រះពុទ្ធបរមគ្រូព្រះអង្គមានបុតិកាថាមានរូបគឺមានទុកជាដើមអញ្ចឹងបើយើងនិយាយអំពីពុទ្ធិស័ងគឺយើងអាចយកមនុស្សម្នេញឬក៏បុគ្គលម្នេញយកមកវាស់មើលឬក៏ យកមកពិសោធន៍មើលឲ្យដឹងថាគាត់មានຕົកកម្រិតណាបានទេគឺមានតែប្រើពុទ្ធិទស្សនៈវិជ្ជាដែលជាការសិក្សាដែលជាការត្រិះរិះពិចារណាដើម្បីវេកញាដើម្បីមើលឲ្យឃើញអំពីຕົកណាសេចក្តីຕົកដែលជាសេចក្តីបិទរបស់មនុស្សគ្រប់រូបតែប៉ុណ្្នឹងទេបាទអញ្ចឹងមេរៀនទី3របស់យើងភាគទី2បញ្ចប់ត្រឹមនេះសូមអរគុណ